សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សុខេង Official ថ្ងៃនេះផងដែរយើងនាំគ្នាមករៀនមេរៀនថ្មីរបស់យើងទៀតហើយពាក់ព័ន្ធនឹងគ្រឿងក្នុងសត្វអញ្ចឹងតកតងនឹងថ្ងៃនេះខ្ញុំលើកតែជាប្រភេទសាច់មាន់ទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់បន្ថែមពីលើហ្នឹងតកតងទៅនឹងប្រភេទសាច់គោឬក៏សាច់ជ្រូកអ្នកទាំងអស់គ្នាគ្រាន់តែដូរពាក្យជាសាច់គោសាច់ជ្រូកដាក់ពីមុខពាក្យហ្នឹងទៅគឺអ្នកទាំងអស់គ្នាអាចប្រាប់គេពីអ្វីដែលអ្នកទាំងអស់គ្នាចង់និយាយចឹងកុំឲ្យខាតពេលអ្នកទាំងអស់គ្នាយូរយើងមករៀនពីគ្រឿងក្នុងមាន់គ្រឿងក្នុងមាន់គឺកោះមាន់គឺយើងហៅថាជីចិនជីចិនកោះមាន់សម្រាប់គូតមាន់វិញគឺយើងប្រើពាក្យថាជីវៃជីវៃឬក៏មួយទៀតគឺយើងប្រើថាជីភីគូជីភីគូគូតមាន់គូតមាន់ជីវៃជីភីគូថ្លើមមាន់ជីកានជីកានថ្លើមមាន់ចំណែកឯពោះវៀនទាគឺយើងប្រើពាក្យថាជីឆាងជីឆាងពោះវៀនអូច្រឡំអ្នកទាំងអស់គ្នាសុំទោសជីជីឆាងគឺពោះវៀនមាន់មិនមែនពោះវៀនទាទេសុំទោសច្រឡំត្រឡប់ហៅយ៉ាឆាងពេលអញ្ចឹងទៅច្រឡំបកទៅជាពោះវៀនទាដែរអញ្ចឹងជីជីឆាងហ្នឹងពោះវៀនមាន់ណាអ្នកទាំងអស់គ្នាជីម៉ៅតាន់ជីម៉ៅតាន់ពងមាន់កូនពងមាន់កូនជីម៉ៅតាន់សាច់ទ្រូងមាន់ជីសុងរោជីសុងរោសាច់ទ្រូងមាន់ស្លាបមាន់ស្លាបមាន់ជាធម្មតាយើងហៅជីឈឺប៉ុន្តែអានេះយើងចង់បែងចែកផ្សេងណាអញ្ចឹងសម្រាប់ស្លាបមាន់គឺយើងមានពីរប្រភេទ3ប្រភេទទេប៉ុន្តែយើងហៅនេះគឺកណាត់កង់កង់របស់វាយើងបែងចែកវាអញ្ចឹងជីឈឺកិនគល់ស្លាបមាន់ជីឈឺកិនគល់ស្លាបមាន់ជីចុងឈឺជីចុងឈឺស្លាបកណ្ដាលជីចុងឈឺស្លាបកណ្ដាលផ្លូវមាន់ជីធុយជីធុយផ្លូវមាន់អញ្ចឹងដូចដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាពីក្បាលវីដេអូដែរថាយើងនឹងរៀនពីប្រភេទគ្រឿងក្នុងមាន់គ្រឿងក្នុងសត្វអញ្ចឹងឥឡូវនេះយើងមកដល់ត្រចៀកជ្រូកត្រចៀកជ្រូកយើងហៅថាជូតួជូតួត្រចៀកជ្រូកជូយ៉ាវជូយ៉ាវក្រលៀនជ្រូកជូយ៉ាវក្រលៀនជ្រូកជូវៃជូវៃកន្ទុយជ្រូកជូវៃកន្ទុយជ្រូកអញ្ចឹងកន្លែងហ្នឹងយើងអត់ប្រើជូភីគូអីណាអ្នកទាំងអស់គ្នាពីព្រោះអីកន្លែងហ្នឹងកន្ទុយជ្រូកគឺយើងប្រើបានតាវៃឯវៃប៉ាឬក៏ជូវៃហ្នឹងយើងហៅវៃប៉ាក៏បានដែរអាហ្នឹងកន្ទុយជ្រូកដូចគ្នាតែគ្រាន់តែយើងដាក់ជូមកគឺបញ្ជាក់ពីសត្វអីចឹងណាមួយទៀតគឺជើងជ្រូកជើងជ្រូកអញ្ចឹងយើងអាចហៅបាន3ប្រភេទអ្នកទាំងអស់គ្នាប្រើមួយណាក៏បានដែរឲ្យតែគេពេលដែលប្រាប់គេគេអាចស្ដាប់បានអញ្ចឹងណាអញ្ចឹងជូជូធីជូធីជូចៅជូចៅជូជ័រជូជ័រអញ្ចឹង3ហ្នឹងប្រែថាជើងជ្រូកដូចគ្នាអ្នកទាំងអស់គ្នាប្រើមួយណាក៏បានដែរហើយបើជាប្រភេទអាំងអីយើងប្រើពាក្យខោអីចឹងពីមុខទៅខោជូធីខោជូចៅអីចឹងមកហើយអញ្ចឹងជូធីជូចៅជូជ័រអញ្ចឹង3ហ្នឹងមួយណាក៏បានដែរឲ្យតែអ្នកទាំងអស់គ្នាចាំអូខេយើងចូលមកកន្លែងនេះបន្តិចអាហ្នឹងចាក់ប្រធានមួយគឺមឹកពីងពីងអញ្ចឹងមឹកពីងពីងកាលពីវគ្គមុនយើងបានដាក់មឹក ប្រភេទមឹកមឹកពងតែដោយសារតាឥឡូវនេះវាទុំអាប់ដេតថ្មីអញ្ចឹងខ្ញុំទុំតែចេះមួយទៀតអញ្ចឹងខ្ញុំក៏ប្រាប់តែអ្នកទាំងអស់គ្នាដែរគឺមឹកពីងពីងហៅថាប៉ាជ័យប៉ាជ័យមឹកពីងពីងអូខេឥឡូវយើងតជាធម្មតានៅតាមភោជនីយដ្ឋានគឺយើងអាចនឹងជួបច្រើនជាពិសេសភ្ញៀវគាត់នឹងសុំយើងតាក់ទងនឹងប្រភេទទឹកណាអញ្ចឹងទឹកយើងមានជាប្រភេទទឹកក្តៅទឹកអ៊ុនៗឬក៏ទឹកសុទ្ធអញ្ចឹងបើសិនជាភ្ញៀវគាត់សុំថាសុំទឹកអញ្ចឹងយើងត្រូវសួរបញ្ជាក់គាត់យកទឹកទឹកអីគេអញ្ចឹងណាអញ្ចឹងយើងនៅក្នុងនេះគឺទឹកអ៊ុនៗទឹកអ៊ុនៗគឺយើងហៅថាវិនស្វេវិនស្វេទឹកអ៊ុនៗអញ្ចឹងវាប្រហែលជា50ដឺក្រេអីចឹងវាអត់ក្តៅខ្លាំងទេមកល្មមញ៉ាំបានអូខេឥឡូវយើងមកដល់មួយទៀតគឺទឹកក្តៅទឹកក្តៅគឺហៅខៃស្វេខៃស្វេឬក៏យើស្វេខៃស្វេយើស្វេទឹកក្តៅសម្រាប់ទឹកដែលគេប្រើតម្រងឥឡូវយើងភាគច្រើនប្រជាជនយើងចូលចិត្តប្រើទឹកចម្រោះអញ្ចឹងយើងប្រើកួលីស្វេកួលីស្វេឬក៏កួលីឈីអញ្ចឹងទឹកចម្រោះឬក៏ម៉ាស៊ីនទឹកចម្រោះអញ្ចឹងពេលដែលយើងប្រើឈីគឺបានន័យថាជាម៉ាស៊ីនកួលីឈីគឺម៉ាស៊ីនចម្រោះតែបើសិនជាកួលីស្វេបានន័យថាទឹកចម្រោះអូខេយើងមកមើលមេរៀនមួយទៀតគឺប្រភេទទឹករ៉ែទឹករ៉ែគឺទឹកសុទ្ធណាតែជាប្រភេទទឹករ៉ែវាមាន pH ខ្ពស់អញ្ចឹងជាធម្មតាទឹកសុទ្ធរបស់យើងវា pH ទាបតែបើសិនជាទឹករ៉ែគឺវាធម្មជាតិអញ្ចឹងវាមាន pH ល្អសម្រាប់សុខភាពអញ្ចឹងធានយ៉ាងខ្វាងឈៀន水天然矿泉水ទឹករ៉ែអញ្ចឹងពេលដែលគេសួរថាយកទឹកសុទ្ធអីបើសិនជាយើងមានលក់ជាប្រភេទទឹកសុទ្ធធម្មតាឬក៏ទឹករ៉ែគឺយើងត្រូវតែបញ្ជាក់ប្រាប់គេអូខេអ្នកទាំងអស់គ្នាអញ្ចឹងអានេះយើងមកមើលជាប្រភេទបន្លែម្ដងនៅក្នុងមេរៀនហ្នឹងយើងមានជាប្រភេទគ្រឿងក្នុងជាប្រភេទទឹកក្តៅហើយឥឡូវយើងមកជាប្រភេទបន្លែដែលសារតាមេរៀនទាំងអស់នេះគឺខ្ញុំជួបផ្ទាល់ផ្ទាល់អញ្ចឹងខ្ញុំក៏ចង់ចែកម្លែកឲ្យអ្នកទាំងអស់គ្នាឲ្យបានដឹងអញ្ចឹងណាព្រោះអ្នកខ្លះគាត់ធ្វើការនៅហាងចិនដែរប៉ុន្តែគាត់គាត់ពេលលោកគាត់អត់សូវស្គាល់ថានេះហៅអីគេអានោះហៅអីគេអញ្ចឹងពេលដែលខ្ញុំជួបពាក្យថ្មីថ្មីគឺខ្ញុំត្រូវតែយកមកចែកម្លែកឲ្យអ្នកទាំងអស់គ្នាបានដឹងដូចគ្នាអញ្ចឹងពាក្យថាខ្ទឹមបារាំងគឺយើងហៅថាយ៉ាងឆុងយ៉ាងឆុងខ្ទឹមបារាំងខ្ទឹមក្រហមសៀវម៉ៅឆុងសៀវម៉ៅឆុងខ្ទឹមក្រហមអាហ្នឹងខ្ទឹមទុយទុយមិនមែនប៉ិនខ្ទឹមបារាំងទេណាខ្ទឹមទុយទុយយើងយកមកបំពងញ៉ាំមួយ oyster សៀវម៉ៅឆុងហ្នឹងតាឆុងតាឆុងខ្ទឹមខ្យល់តាឆុងខ្ទឹមខ្យល់ហ្នឹងគឺគេសម្រាប់យកមកធ្វើជាមួយនឹងដាក់ក្នុងទឹកស៊ុបភាគច្រើនគេដាក់ក្នុងទឹកស៊ុបដើម្បីយកជាតិអូខេបន្លែមួយទៀតដែលយើងញ៉ាំរាល់ថ្ងៃតែយើងអត់ដឹងថាហៅអីគេអានេះគឺឆៃថាវអញ្ចឹងឆៃថាវនេះគឺល័ពណ៌ល័ពណ៌ឆៃថាវល័ពណ៌អ្នកទាំងអស់គ្នាប្រយ័ត្នដូចខ្ញុំភាគច្រើនច្រើនតែច្រឡំជាមួយនឹងពណ៌ល័ពណ៌ល័គឺម្នាស់ល័ពណ៌ហ្នឹងគឺឆៃថាវអញ្ចឹងប្រយ័ត្នច្រឡំគ្នាឆៃជាវឆៃជាវម្ទេសផ្លោកអញ្ចឹងនៅពេលដែលយើងហៅម្ទេសផ្លោកឬក៏យើងទៅសេយើងត្រូវតែបញ្ជាក់ជាមួយបើកវងកញ្ចក់ទៅយើងចង់បានពណ៌អីបើយើងចង់បានក្រហមលឿងឬក៏បៃតងគឺយើងត្រូវតែបញ្ជាក់ជាមួយនឹងពណ៌អញ្ចឹងទេគេដាក់មកយើងខុសចិត្តយើងអញ្ចឹងណាឆៃជាវម្ទេសផ្លោកអញ្ចឹងចង់បានក្រហមយើងដាក់ហុងសឺទៅហើយបើចង់បានលឿងយើងដាក់ហងសឺហើយបើចង់បានពណ៌បៃតងយើងដាក់លីសឺ ចឹងចង់បានពណ៌អីយើងដាក់ពណ៌ហ្នឹងណាអូខេឥ ឥឡូវយើងមកដល់មួយទៀតគឺប៉េងប៉ោះប៉េងប៉ោះគឺយើងប្រើបានពីរប្រភេទដែរប៉េងប៉ោះគឺយើងនិយាយថាហ្វានជ្រាក៏គេស្ដាប់បានដែរប៉ុន្តែយើងពេលយើងចង់បានអាខ្ចីឬក៏អាទុំគឺយើងត្រូវបញ្ជាក់ឈីងហ្វានជ្រាអីចឹងទៅអាហ្នឹងប៉េងប៉ោះខ្ចីហើយបើសិនជាយើងនិយាយថាប៉េងប៉ោះទៅទេអាហ្នឹងគេដាក់រៀងក្រហមមកហើយអញ្ចឹងហើយបើសិនជាយើងប្រើហ្វានជ្រាហើយនឹងស៊ីហុងសឹកអញ្ចឹងពេលដែលយើងសរសេរទៅគឺគេដាក់ប៉េងប៉ោះពណ៌រៀងក្រហមឬក៏ចិត្តទុំឲ្យយើងឯងស៊ីហុងសឹកហ្វានជ្រាហ្វានជ្រាហ្វានជ្រាស៊ីហុងសឹកប៉េងប៉ោះចឹងអ្នកទាំងអស់គ្នាមេរៀនថ្ងៃនេះរៀងវែងតិចឯងដោយសារតែយើងដាក់ពាក្យច្រើនហើយសម្រាប់ពាក្យទាំងអស់នេះអ្នកទាំងអស់គ្នាចេះហើយអ្នកទាំងអស់គ្នាអាចគុំចូលគ្នានិយាយហ្មងក៏បានដែររបៀបដូចថាឬក៏យើងចង់បានអីធម្មតាយើងមិនដែលនិយាយថាវ៉ាយ៉ោថោមីងចៅឬក៏អីអីយើងជួនកាលយើងនិយាយពាក្យកាត់ដែរតែសំខាន់ឲ្យតែយើងចេះពាក្យច្រើនយើងនឹងឆាប់បានចេះនិយាយដូចគ្នាអ្នកទាំងអស់គ្នារៀននិយាយទៅកុំខ្លាចខុសព្រោះអីទោះយើងខុសក៏គេមិនមកកាត់លុយយើងឬក៏យើងពិន័យអីយើងដែរតែនៅពេលដែលអ្នកទាំងអស់គ្នារៀនភាសាអីក៏ដោយបើសិនជាអ្នកទាំងអស់គ្នាអត់ប្រឹងរៀននិយាយទេគឺអ្នកទាំងអស់គ្នាអត់ចេះទេអត់ងាយចេះត្មងគេអញ្ចឹងយើងមកនិយាយពាក្យហ៊ុយហ៊ុយធម្មតាយើងអាចបកបាន3ប្រភេទអញ្ចឹងហ៊ុយនៅកន្លែងនេះគឺយើងបកចេះអាចឬក៏នឹងអញ្ចឹងនៅពេលណាដែលយើងគេសួរយើង你会中文吗我会ចឹងណាអញ្ចឹងយើងបកថាយើងចេះពេលគេសួរថា你会做这个吗យើងថាយើង会ចឹងណា我会会ហ្នឹងគឺអាចអញ្ចឹងកន្លែងហ្នឹងគឺហ៊ុយហ្នឹងពេលដែលអ្នកទាំងអស់គ្នាស្ដាប់ឬក៏មើលនៅក្នុងមេរៀនអីឬក៏ក្នុងប្រយោគណាអ្នកទាំងអស់គ្នាមើលប្រយោគគេផងអញ្ចឹងគេសួរយើងថា你会说中文吗អញ្ចឹងយើងត្រូវបកថាចេះតែបើសួរ你会做这东西吗还是这工作吗我会អញ្ចឹងយើងត្រូវបកថាអាចអូខេអញ្ចឹង托明带托明带ឬក៏ចៅតៃចៅតៃអាហ្នឹងបកថាស្កុតថ្លាស្កុតថ្លាហើយបើសិនជាកាវខ្ញុំអត់បានសេចូលណាកាវ502ហ្នឹងយើងហៅថាអ៊ូលីងអចៅអ៊ូលីងអចៅឬក៏ចៅស្រួយចៅស្រួយក៏បានដែរអាហ្នឹងកាវ502កាវទឹកណាហើយបើកាវស្កុតថ្លានេះយើងប្រើពាក្យថាធัวមីងចៅធัวមីងតៃធัวមីងតៃឬក៏ចៅតៃខេមកដល់កន្លែងនេះគឺភ័យឆាងភ័យឆាងសំណងសំណងឬក៏សងអញ្ចឹងនៅពេលណាយើងធ្វើខូចខាតរបស់គេអាហ្នឹងយើងត្រូវសងគេអញ្ចឹងណាដូចយើងធ្វើការឲ្យគេអញ្ចឹងពេលយើងធ្វើអីខូចរបស់គេគឺគេឲ្យយើងសងអញ្ចឹងគេហៅឲ្យយើងភ័យឆាងហើយអូខេយើងមកដល់មួយទៀតគឺជាសានសឹជាសានសឹអញ្ចឹងធ្វើល្អជាសានសឹធ្វើល្អយ៉ាងភីនយ៉ាងភីនគំរូយ៉ាងភីនគំរូខោខោពឹងផ្អែកឬក៏ពឹងយើងមកចូលមួយទៀតគឺជាតុងជាតុងហ្នឹងគឺដាក់សាច់ឲ្យវាអាលាយតកកនៅពេលណាដែលយើងសាច់ដកចេញពីទូតកកមកវាកកអញ្ចឹងយើងត្រូវតែជាតុងឲ្យវាអាលាយតកកហើយបន្ទាប់មកគឺគួស្វីប៉ានគួស្វីប៉ានក្តារគៀទឹកក្តារគៀទឹកអញ្ចឹងធម្មតាគេប្រើម៉បជូតអីតែអានេះយើងប្រើអាក្តារគៀអាជ័រគៀទឹកហ្នឹងទៅគឺវាលឿនវាស្ងួតលឿនវាមិនបាច់ចាំជូតពីរដងយើងគៀមកវាអស់ទឹកមកសៀនលៀងសៀនលៀងចំនួនកំណត់ សៀនលៀងចំនួនកំណត់របៀបដូចគេធ្វើកាបូបដូច channel ដូចអីហ្នឹងគេធ្វើគេមានកំណត់របស់គេអញ្ចឹងគេប្រើពាក្យសៀនលៀងអូខេឥឡូវយើងមកដល់ពាក្យមួយនេះគឺខ្ញុំដឹងថាអ្នកទាំងអស់គ្នាដែលធ្វើការនៅហាងចិនតែងតែលឺហើយអញ្ចឹងពាក្យហ្នឹងវាមាន3ហើយអត្ថន័យវាស្តៀងគ្នាប៉ុន្តែប្រើខុសគ្នាឈិងជាប្រែថាអនាម័យឈិងជាអញ្ចឹងសម្អាតណារបៀបដូចថាយើងហៅបុគ្គលិកឲ្យមកធ្វើការសម្អាតអីហ្នឹងអាហ្នឹងយើងប្រើពាក្យឈិងជាហើយសម្រាប់មួយទៀតគឺហ៊ុយសឹងហ្នឹងគឺយើងបកថាអនាម័យដែរប៉ុន្តែប្រើទៅលើសុខភាពដូចយើងមើលឃើញក្នុងរូបនេះចឹងយើងត្រូវយកវៃសឹងហ្នឹងមានអនាម័យកាលណាយើងមានអនាម័យល្អសុខភាពក៏ល្អដែរយកវៃសឹងហើយបន្ទាប់មកទៀតយើងមួយទៀតបោជាហ្នឹងក៏អនាម័យដែរប៉ុន្តែយើងប្រើទៅជាមួយនឹងបោជាយើងបោជាយានគឺអ្នកសម្អាតអញ្ចឹងអាពាក្យអនាម័យនេះដែរតែយើងប្រើជាមួយនឹងមនុស្សអញ្ចឹងគេត្រូវតែមានអ្នកសម្អាតអីចឹងបានគេហៅថាបោជាបើកន្លែងឈិងជានេះគឺយើងទៅសម្អាតហ្មងហើយបើបោជាគឺរបៀបដូចថាមីងអនាម័យអញ្ចឹងយើងប្រើអញ្ចឹងហើយសម្រាប់អ៊ុយសឹងហ្នឹងគឺក៏អនាម័យដែរប៉ុន្តែយើងប្រើទៅលើការសម្អាតបែបរបៀបលាងដៃឬក៏កន្លែងហ្នឹងមានអនាម័យល្អអីចឹងអាហ្នឹងយើងប្រើពាក្យអនាម័យហ៊ុយសឹងហ្នឹងហើយអញ្ចឹងមេរៀនថ្ងៃនេះរៀងច្រើនតិចណាអ្នកទាំងអស់គ្នាដោយសារតាមេរៀននេះខ្ញុំអត់មានចាប់បញ្ចូលថាវាបែងចែកទៅលើផ្នែកមួយណាទេដោយសារតែខ្ញុំកត់ទុកហ្នឹងគឺវាចម្រុះអញ្ចឹងហើយអ្នកទាំងអស់គ្នាអាចនឹងជួបពាក្យនេះបន្តិចពាក្យនោះបន្តិចព្រោះដោយសារតែយើងធ្វើការរាល់ថ្ងៃយើងជួបជាមួយនឹងជនជាតិចិនហើយយើងជួបពាក្យថ្មីថ្មីរាល់ថ្ងៃអញ្ចឹងពាក្យដែលខ្ញុំចាប់បានថាប្រើជាប្រចាំគឺពាក្យទាំងអស់ហ្នឹងគឺខ្ញុំកត់ទុកសម្រាប់ចែកម្លែកឲ្យអ្នកទាំងអស់គ្នាចេះដូចគ្នាអញ្ចឹងហើយងាយស្រួលក្នុងការប្រើប្រាស់ទៀតអញ្ចឹងសួរថាខ្ញុំអត់សូវធ្វើវីដេអូតាក់ទងនឹងការសន្ទនាអីទេសំខាន់ឲ្យអ្នកទាំងអស់គ្នាចេះពាក្យឲ្យច្រើនកាលណាអ្នកទាំងអស់គ្នាចេះពាក្យច្រើនអ្នកទាំងអស់គ្នាអាចនិយាយបានហើយដូចពាក្យខ្ញុំអ្នកអីហ្នឹងអ្នកទាំងអស់គ្នាសិតតែចេះអស់ហើយវ៉ានីថាអីហ្នឹងអ្នកទាំងអស់គ្នាសិតតែចេះហើយអញ្ចឹងគ្រាន់អ្នកទាំងអស់គ្នាយកពាក្យដែលអ្នកទាំងអស់គ្នាប្រាប់បញ្ចូលជាមួយនឹងពាក្យនាមទៅគឺយើងអាចបញ្យល់ប្រាប់គេថាយើងចង់បានអីតែធម្មតាពេលដែលយើងធ្វើការគឺយើងមិនបាននិយាយពាក្យវែងអីទេគឺយើងនិយាយតែខ្លីៗកាត់ឲ្យតែគេយល់អញ្ចឹងណាអញ្ចឹងអានេះគឺជាពាក្យគេហៅថាពាក្យបោយយើងអាចប្រើថាពាក្យបោយចុះយើងប្រើជាប្រចាំណាអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរីករាយក្នុងការរៀនមេរៀនទាំងអស់នេះហើយក៏អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូមួយនេះផងដែរហើយកុំភ្លេចជួយចុច like ហើយនិង subscribe វីដេអូឲ្យខ្ញុំផងហើយនឹងចែកម្លែកដល់មិត្តភ័ក្តិយើងឲ្យបានទទួលបានចំណេះដឹងនេះទាំងអស់គ្នាអរគុណជួបគ្នានៅលើកក្រោយវីដេអូក្រោយទៀត